រវល់បាទអឺមិនសូវស្រួលខ្លួនដែរពីព្រោះធាតុអាកាសផ្លាស់ប្ដូរទៅចាក់ថ្នាំរៀងដូចជាលប់ដល់អញ្ចឹងទៅជាឈឺក្បាលវិលមុខអីបន្តិចបន្តួចអឺ yes I am tired but I have to keep myself awake because I don't want to sleep too much ណាអាសួស្តីសួស្តីទេណាបាទកាលពីអឺយប់មិញអឺយើងហៅថាព្រឹកថ្ងៃអង្គារណាម៉ោង 2:40 នាទីវេលាព្រឹកនេះខ្ញុំបាទបានធ្វើអឺ live show អឺនិយាយពីនេះពីនោះអឺដែលអឺក្រោយមកខ្ញុំបាទបានអឺធ្វើសំណួរមួយអឺថាអឺចំពោះអ្នកនយោបាយអឺសប្តាហ៍ថ្ងៃនៅសល់មានតែ2ទេណាដែលអង្គអាចជាងគេអឺដែលអង្គអាចជាងគេអឺអឺនៅក្នុងពិភពនយោបាយខ្មែរអឺអញ្ចឹងហើយខ្ញុំបាទក៏លើកឡើងអឺយើងស្គាល់ដឹងច្បាស់ហើយថាទឹកចិត្តសកម្មភាពទាំងអង្គើទាំងពាក្យសម្ដីរបស់អ្នកនយោបាយម្នាក់គឺលោកហ៊ុនសែនខ្មែរយើងស្គាល់ដឹងឮយល់គ្រប់គ្រប់គ្នាបើសិនជាមានអ្នកណាមិនដឹងមិនឮមិនយល់អាហ្នឹងហួសនិស័យហួសនិស័យនឹងគិតដល់ទេណាតែនៅអ្នកនយោបាយម្នាក់ទៀតដែលល្បីល្បាញអួតថាជើងខ្លាំងគ្រប់គីឡូស្មើនឹងលោកហ៊ុនសែនឬក៏លោកហ៊ុនសែនខ្លាចឡើងញ័រសាច់ជាដើមនោះឈ្មោះហៅថាលោកសំរងស៊ីហើយចំពោះដែលនយោបាយរបស់លោកសំរងស៊ីនេះមានបងប្អូនសរសើរច្រើនណាស់ណាសរសើរច្រើនតែខ្ញុំសូមឆ្ងល់រឿងមួយខ្ញុំឆ្ងល់ពីយប់មិញម្ដងហើយហើយឥឡូវនេះខ្ញុំឆ្ងល់ម្ដងទៀតគឺឆ្ងល់យ៉ាងដូចម្ដេចបងប្អូនខ្ញុំឆ្ងល់ថាតើបងប្អូនមានដែលឮសូរលោកសំរងស៊ីអធិប្បាយពីមនោសញ្ចេតនារបស់គាត់ដែលគាត់ស្រឡាញ់ដែលគាត់ស្រឡាញ់ប្រទេសប្រជាជាតិខ្មែរឬទេតើបងប្អូនមានដែលឮសូរលោកសំរងស៊ីអធិប្បាយអំពីមនោសញ្ចេតនាចិត្តថ្លើមរបស់គាត់អំពីសេចក្តីស្រឡាញ់ជាតិខ្មែរឬទេណាត្រង់នេះដែលខ្ញុំបាទមិនដែលឮហើយដល់ខ្ញុំបាទមិនដែលឮខ្ញុំបាទសូមអំពាវនាវសូមឲ្យបងប្អូនជួយរួមជាតិមេត្តាខន្តីអភ័យទោសសូមជួយណាស់ស្វែងរកមកឲ្យខ្ញុំស្ដាប់ផងថាតើលោកសំរងស៊ីគាត់ដែលសំដែងនៅចិត្តថ្លើមរបស់គាត់អំពីសេចក្តីស្រឡាញ់របស់គាត់ចំពោះជាតិខ្មែរឬទេជាការពិតលោកអ្នកប្រុសស្រីកូនក្មួយជាទីគោរពជាទីស្រឡាញ់រាប់អានខ្ញុំធ្លាប់ឃើញលោកធ្លាប់ឃើញធ្លាប់ឮលោកសំរងស៊ីគាត់និយាយថាគាត់ជាអ្នកស្នេហាជាតិតែពាក្យនេះ
ខ្ញុំចាត់ទុកថាជាពាក្យរយរាយទេអ្នកណាក៏និយាយទៅកើតដែរខ្ញុំក៏និយាយកើតដែរប៉ុន្តែខ្ញុំគ្រាន់តែខ្ពើមនិយាយដូច្នេះហើយខ្ញុំមិននិយាយទេខ្ញុំចង់ដឹងអំពីសេចក្តីរៀបរាប់របស់បុគ្គលនយោបាយដែលគេថាគេស្រឡាញ់ជាតិនោះគេស្រឡាញ់ជាតិរបៀបម៉េចណាលោកអ្នកខ្ញុំមិនអាចបដិសេធថាលោកសំរងស៊ីមិនដែលនិយាយទេខ្ញុំមិនអាចបដិសេធថាលោកសំរងស៊ីមិនបាននិយាយទេខ្ញុំជឿថាគាត់បាននិយាយដូច្នេះខ្ញុំវាមិនដែលបានលើសូមជួយប្រាប់ខ្ញុំផងណាជាសំណេរក្តីជាសំឡេងក្តីឲ្យខ្ញុំបានដឹងផងថាសេចក្តីស្រឡាញ់ចំពោះជាតិខ្មែររបស់លោកសំរងស៊ីមានខ្លឹមសារដូចម្តេចទៅណានឹងខ្ញុំបាទចង់ដឹងខ្ញុំបាទធ្លាប់ឮគាត់និយាយថាគាត់ហ៊ានបដូរធ្វើពលិកម្មចេះធ្វើពលិកម្មចុះដើម្បីខ្មែរអានោះរឿងបដញ្ញាធ្វើពលិកម្មហើយដែលភាកច្រើនបំផុតគឺគាត់កុហកគាត់អត់ធ្វើពលិកម្មទេគាត់ដាក់មេផាយបាត់ទៅអញ្ចឹងចង់ដឹងអំពីសម្ដីរបស់គាត់គាត់អត្ថាធិប្បាយថាតើគាត់ស្រឡាញ់ខ្មែរដូចម្ដេចណាខ្ញុំបាទសុខសគុណជាជនសាមញ្ញខ្ញុំបាទជំរាបត្រួសត្រាសរឿយរឿយហើយថាខ្ញុំបាទមានមនោសញ្ចេតនាដូចម្ដេចចំពោះខ្មែរតែខ្ញុំបាទជាឯកជនជាជនសាមញ្ញដែលមិនទៅត្រួតត្រាខ្មែរទេមិនទៅដឹកនាំខ្មែរទេគ្រាន់តែជាមនុស្សម្នាក់ដែលមានដើមកំណើតជាខ្មែរហើយស្រឡាញ់ជាតិមាតុភូមិរបស់ខ្លួនដូចម្ដេចអានឹងខ្ញុំបាទធ្លាប់និយាយម្ដងហើយម្ដងទៀតតែវាអត់ចាំបាទទេពីព្រោះខ្ញុំបាទគ្រាន់តែជាឯកជនម្នាក់ណាខ្ញុំបាទមិនទៅត្រួតលោកអ្នកបងប្អូនជនរួមជាតិខ្មែរទេខ្ញុំបាទមិនទៅដឹកនាំទេដូច្នេះអ្វីដែលជាខ្លឹមសារនៃសេចក្តីអត្ថាធិប្បាយរបស់ខ្ញុំបាទក៏រាន់តែនិយាយអំពីខ្ញុំបាទជាបុគ្គលឯកជនតែប៉ុណ្ណោះណាលោកអ្នកណាលោកអ្នកចំណែកលោកសំរងស៊ីជាបុគ្គលនយោបាយតើយើងគួរចង់ដឹងអំពីសន្តានចិត្តរបស់គាត់យើងគួរចង់ដឹងអំពីចិត្តថ្លើមរបស់គាត់បេះដូងរបស់គាត់មនោសញ្ចេតនានិងឆន្ទៈរបស់គាត់ចំពោះជាតិយើងឬទេណានឹងខ្ញុំសូមជម្រាបបាទអស្រីតូចបើក្មួយគ្មានសញ្ញាណចង់ក្មួយឃោសនាយ៉ាងដូចម្ដេចក៏ដោយក៏អត់មានអ្នកណាគេទទួលយកក្មួយជឿទេក្មួយគិតប៉ុណ្ណេះក្មួយចេះប្រើពាក្យយូណាញអូឬក៏អុយ90ជាលេខសម្ងាត់ដាក់ផ្លាកពូអំជាដើមក្មួយបង្ហាញខ្លួនក្មួយថាជាក្រុមភារវកទៅហើយយល់នៅក្មួយក្មួយខ្លួនឯងដែលពួនសំងំនៅក្រោយឈ្មោះស្រីតូចហ្នឹងក្មួយបង្ហាញខ្លួនជាភារវកទៅហើយមិនបានអញ្ចឹងក្មួយជ្រាបទេដូចខ្ញុំដូចវិបលតូចដែលជាជនសាមញ្ញម្នាក់ម្នាក់អត់មានលេខសម្ងាត់ប្រើទេមានតែអង្គភាពឆ្កែកាច
អង្គភាពភារវកម្មរបស់អង្គការនយោបាយទេដែលគេធ្វើអញ្ចឹងស្រីតូចប្រើពាក្យថា U90 ឬ O90 នេះជាលេខកូដរបស់ពួកភារវករដែលគេប្រើសម្រាប់វាយប្រហារឃោសនាបំផ្លិចបំផ្លាញមានតែពួកភារវករទេដែលធ្វើរឿងហ្នឹងដែលប្រើលេខចម្ងាត់របៀបហ្នឹងគេហៅថាពួកភារវកម្មនយោបាយណាអញ្ចឹងនាងសួរខ្លួននាងវិញឬក៏នាងមិនមែនជាស្រីផងសួរខ្លួនឯងវិញថាខ្លួនឯងចង់ចូលរួមជាមួយក្រុមភារវកម្មទេណាមានតែក្រុមភារវកម្មទេដែលប្រើលេខសម្ងាត់ដើម្បីនឹងវាយប្រហារលើខ្មែរចង់ក្រុមនឹងបាក់ណាក៏ដោយសិតតែជាក្រុមភារវកម្មបងប្អូនជឿទេខ្ញុំមានដែលមានលេខកូដហៅបងប្អូនដែរឧទាហរណ៍ថាបងស្រីនាងឯងខ្ញុំមានលេខកូដហៅបងដែរហែមអីចេះបងស្រីនៅ California ខ្ញុំមានលេខកូដហៅបងអូនណាតូចវិបុលខ្ញុំមានលេខកូដដែរខ្ញុំមានលេខកូដហៅទេមានតែ terrorist group ទេ only terrorist group only Cambodian political terrorist group use code word to attack people so whoever use code word to attack people they belong to terrorist group អ្នកណាក៏ដោយឲ្យតែប្រើកូដសម្រាប់វាយប្រហារទៅលើមនុស្សគឺអ្នកនឹងជាពួកភារវកម្មហើយចំណាំមើលពួកភារវកម្មមានឈ្មោះក៏ដោយអត់មានឈ្មោះក៏ដោយយើងនាំគ្នាប្រាប់ទាំងអស់អ្នកណាហៅយើងតាមរយៈលេខកូដយើងប្រាប់វិញថាអ្នកឯងគឺជាពួកភារវកម្មអ្នកឯងអត់នៅក្នុងទីធ្លាស៊ីវិលទេ you are not practicing your liberty within civil platformYou belong to terrorist group. ណា? នឹងសូមបញ្ជាក់ណា? ស្រីតូចខ្ញុំវិនិច្ឆ័យហើយប្រាប់ទៅអង្គការក្មួយណា? អង្គការប្អូនអង្គការលោកប្រាប់ទៅ បន្តិចទៀតខ្ញុំនឹង campaign putting a label on terrorist group that terrorize Cambodian people. ខ្ញុំនឹងដាក់ឈ្មោះថាអ្នកណាក៏ដោយឲ្យតែប្រើកូដវើតដើម្បីនឹងបំផ្លាញគេអ្នកនឹងសិតតែជាពួកភារវកម្មអូខេស្រីតូចគិតមើលទៅអត់មានសង្គមខ្មែរឬក៏សង្គមប្រជាជាតិណាគេប្រើលេខកូដសម្រាប់ដាក់ឈ្មោះមនុស្សទេពីព្រោះទី1ក្នុងសង្គមស៊ីវិលខ្លួនឯងគ្មានសិទ្ធិធ្វើអញ្ចឹងទេមានតែពួកភារវករធ្វើអញ្ចឹងពួកភារវករដល់ត្រង់ហ្នឹងហើយដែលខ្ញុំតែងតែ campaign ប្រឆាំងនឹងពួកភារវករហ្នឹងគណៈប្រជាជនអ្នកណាក៏ដឹងដែរថាគណៈប្រជាជនជាអ្នកណាគណៈប្រជាជនជាបកកុម្មុយនីសណាគណៈប្រជាជនធ្លាប់ជាគណៈបកផ្ដាច់ការសពថ្ងៃនៅជាគណៈបកផ្ដាច់ការអ្នកណាក៏ដឹងដែរតែរបស់ដែលគេមិនដឹងនៅក្នុងប្រទេសកម្ពុជាគឺភារវកម្មនយោបាយមួយទៀតគឺភារវកម្មនយោបាយមួយទៀតដែលកំពុងតែពួននៅក្នុងស្រោមអ្នកស្នេហាជាតិឬនៅក្នុងស្រោមអ្នកប្រជាធិបតេយ្យតែពួកវាគឺជាពួកភារវករជាភារវករដែលបំផ្លាញខ្មែរដូចគ្នាហើយវាពួននៅក្នុងស្រោមស្នេហាជាតិណាស្រីតូច
ដូច្នេះស្រីតូចក៏កំពុងតែពួននៅក្នុងស្រោមស្នេហាជាតិប៉ុន្តែស្រីតូចជាភវកោអូខេបើមិនសក់ចិត្តមកជួបខ្ញុំតាមផ្លូវច្បាប់តើ How dare you use that code word against me? Who are you? What organization you belong to? Do you respect my right or you violate my right? Show your real identity. Okay? នេះគឺជាចំណុចមួយអញ្ចឹងស្រីតូចប្រាប់ក្រុមខ្លួនឯងទៅណាអ្នកដែលស្រឡាញ់សិទ្ធិសេរីភាពក្នុងសង្គមស៊ីវិលគេនឹងប្រឆាំងតតាំងនឹងក្រុមភេរវកម្មដោយក្រុមស្រីតូចគេមិនព្រមថយទេកុំដាក់គេអុយ90ដាក់គេអុយ100អុយ500ក៏គេនៅតែប្រឆាំងដែរយល់ទេគេនៅតែប្រឆាំងជានិច្ចអូខេអញ្ចឹងស្រីតូចមិនសក់ចិត្តមកទល់ជាមួយខ្ញុំចុះតើសិទ្ធិស៊ីវិលរបស់ស្រីតូចមានប្រមាណដែលហ៊ានដាក់ផ្លាកខ្ញុំអញ្ចឹងអូខេហើយខ្ញុំប្រាប់ស្រីតូចជាសាធារណៈថាការប្រើប្រាស់លេខកូដសម្ងាត់គឺជាអំពើរបស់ពួកភេរវកម្មជាអំពើពួកភេរវកម្មអូខេអញ្ជើញស្រីតូចឥឡូវនេះបងប្អូនជនរួមជាតិឃើញហើយស្រីតូចគឺជាផ្នែកមួយនៃភេរវកម្មនៅក្នុង Facebook ណា He or she belong to a terrorist groupusing code words against innocent Cambodian who has nothing to do but practice freedom of speech ខ្ញុំអត់ដឹងទេថាច់ឌឺដុយពេលពោះមានតពួក terrorist ទេបើវាដឹងថា U90 នឹងស្អីណាសួរស្អីតូចទៅគាត់ដឹង because he or she is a terrorist groupso ជាភវកម្មគេដឹងលេខរបស់គេយើងអត់ដឹងទេព្រោះយើងជនសាមញ្ញយល់ទេដូច្នេះអង្គការនយោបាយឬក្រុមនយោបាយណាដែល practice a code word ហ្នឹងគឺវាជា affiliate របស់ពួកភវកម្មវា terrorize ខ្មែរវាធ្វើឲ្យយើងខ្លាចវាតែយើងមិនខ្លាចវាទេយើងមិនខ្លាចវាទេណាចង់ខ្ញុំដូចហ៊ុនសែនក៏ខ្ញុំដូចប៉ុលពតដែរខ្ញុំដូចអ៊ីតលីដែរជាសិទ្ធិរបស់ខ្ញុំមែនចឹងខ្ញុំអត់មានទៅសម្លាប់ស្រីតូចឯងអត់មានទៅធ្វើទុកបុកម្នេញហើយអត់ប្រើ code word តាមរបៀបភេរវកម្មទេអាហ្នឹងចឹងអញ្ចឹងលោកអ្នកប្រុសស្រីចំពោះអ្នកនយោបាយមាន2ដែលយើងឃើញអ្នកនយោបាយមួយគឺឈ្មោះលោកហ៊ុនសែនយើងឃើញគាត់យើងស្គាល់គាត់ហើយណារឿងមួយទៀតគឺអ្នកនយោបាយមួយទៀតគឺលោកសំរងស៊ីណាដូច្នេះអារឿងប្រកាសថាគាត់ជាស្នេហាជាតិអីអានោះគាត់ជាពាកបាឡូនីណាជាពាករយរាយខ្ញុំចង់ដឹងថាតើគាត់ស្នេហាជាតិណាគាត់ជាអ្នកស្នេហាជាតិគាត់សំដែងសេចក្តីស្នេហាជាតិគាត់របៀបម៉េចឥឡូវនេះសំណួរសួរថាហេតុដូចម្តេចបានជាខ្ញុំឆ្ងល់អំពីសេចក្តីស្រឡាញ់ចំពោះជាតិណាហេតុដូចម្តេចបានជាខ្ញុំឆ្ងល់ណាហេតុដូចម្តេចបានជាខ្ញុំឆ្ងល់សេចក្តីស្រឡាញ់ចំពោះជាតិខ្មែរនៅក្នុងដួងចិត្តរបស់លោកសំរងស៊ីមូលហេតុដែលខ្ញុំស្រឡាញ់
ណាមូលហេតុដែលខ្ញុំមានចងល់ចំពោះសេចក្តីស្រឡាញ់ជាតិរបស់លោកសំរងស៊ីពីព្រោះខ្ញុំឃើញអំពើចុងក្រោយរបស់គាត់អំពើចុងក្រោយរបស់គាត់ដែលយកករណីនិងវាសនារបស់លោកកឹមសុខាធ្វើជាលបែងភ្នាល់សូមជម្រាបបងប្អូនប្រុសស្រីជាទីគោរពជាទីស្រឡាញ់រាប់អានក្នុងឋានៈជាខ្មែរគ្មានខ្មែរម្នាក់ណាមានសិទ្ធិយកអាយុជីវិតឬវាសនារបស់បុគ្គលខ្មែរម្នាក់ទៀតធ្វើជាប្រដាប់ភ្នាល់ធ្វើជាលបែងភ្នាល់ទេរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាក៏ឥតមានឲ្យបុគ្គលខ្មែរណាម្នាក់មានសិទ្ធិយកជីវិតនិងវាសនាខ្មែរម្នាក់ទៀតធ្វើជាគ្រឿងភ្នាល់គ្រឿងលបែងឡើយអត់ទេណាគឺជាគ្រឿងភ្នាល់គ្រឿងលបែងឡើយហេតុដូច្នេះហើយសកម្មភាពចុងក្រោយរបស់លោកសំរងស៊ីធ្វើឲ្យខ្ញុំឆ្ងល់ថាតើគាត់ស្រឡាញ់ខ្មែរទេឬលោកសំរងស៊ីគាត់គ្រាន់តែស្រឡាញ់ខ្លួនគាត់ណាទើបគាត់ហ៊ានយកមនុស្សដែលគាត់ប្រកាសថាជាមនុស្សតែមួយគឺលោកកឹមសុខាធ្វើជាគ្រឿងភ្នាល់ហើយក្បាលម៉ាស៊ីនរបស់ក្បាលម៉ាស៊ីនឃោសនារបស់គាត់អួតអាងថាការភ្នាល់នេះគឺជាពលិកម្មរបស់លោកសំរងស៊ីខ្ញុំសូមបដិសេធជាសាធារណៈថាខ្ញុំបាទអត់ជឿទេលោកអ្នកជឿទេលោកអ្នកជឿថាយកជីវិតមនុស្សទៅភ្នាល់គឺជារឿងខ្លួនឯងធ្វើពលិកម្មហ៎ហើយលោកអ្នកដើមទុនខ្លួនឯងមិនក៏មិនយកទៅភ្នាល់ណាដើមទុនខ្លួនឯងមិនក៏មិនយកទៅភ្នាល់មិនក៏យកជីវិតគេទៅភ្នាល់ណាបងប្អូនឆ្ងល់ទេហើយសូមអំពាវនាវចំពោះអ្នកវាក្មិនដែលការពារថាលោកសំរងស៊ីនោះណាធ្វើនឹងជាវីរភាពសូមអញ្ជើញដាក់ជីវិតរបស់ខ្លួនឲ្យគាត់ភ្នាល់ទៅរួមទាំងនាងរ៉ូសែតនៅស្រុកខ្មែរផងណាបើនាងពេញចិត្តធ្វើឲ្យលោកបើនាងពេញចិត្តយកជីវិតរបស់នាងឲ្យសំរងស៊ីភ្នាល់នឹងក៏ស្រេចតែចិត្តតែជាទូទៅអត់មានទេណាអត់មានវាអត់មានណាដូច្នេះខ្ញុំឆ្ងល់ថាតើលោកសំរងស៊ីគាត់ពិតជាស្រឡាញ់ខ្មែរឬក៏ស្រឡាញ់តែខ្លួនគាត់ពីព្រោះសេចក្តីស្រឡាញ់របស់មនុស្សនិងប្រជាជាតិណាសេចក្តីស្រឡាញ់របស់មនុស្សនិងប្រជាជាតិគេស្រឡាញ់ប្រជាជាតិគេយកយល់ឲ្យតែមានពាក្យថាស្រឡាញ់ណាគឺគេយកយល់ស្រឡាញ់កូនយកយល់ស្រឡាញ់មិត្តភក្តិយកយល់ស្រឡាញ់បងប្អូនយកយល់ស្រឡាញ់ម្ដាយឪពុកយកយល់ស្រឡាញ់ជាតិគឺយកយល់
ហើយគេមិនបំផ្លាញឬមិនធ្វើឲ្យជាតិរងគ្រោះឬក៏មិនយកជាតិដាក់មុខហើយគេចខ្លួនទេណាដឹងអញ្ចឹងណាអាអត់សូវលឺទេបងប្អូនក្មួយហ៎អត់សូវលឺមើលខ្ញុំថែមបន្តិចទេអញ្ចឹងលើជាងមុនណាបងប្អូនលើច្បាស់ទេអាឡូអាឡូអាឡូបាទនៅពេលដែលលោកសំរងស៊ីយកវាសនានិងជីវិតរបស់អ្នកដតីធ្វើជាលបែងភ្នាល់ខ្ញុំចាប់ផ្ដើមឆ្ងល់ថាគាត់ស្រឡាញ់ខ្មែរទេឬគាត់ស្រឡាញ់តែខ្លួនគាត់ណាគាត់ស្រឡាញ់ខ្មែរទេឬគាត់ស្រឡាញ់តែខ្លួនគាត់នឹងគឺជាចំណុចដែលខ្ញុំឆ្ងល់ណាស្រីតូចយើងទាំងអស់គ្នាដែលនៅក្នុងម្ដុំនេះដឹងថាអ្នកគឺជាសមាជិកនៃក្រុមភេរវកម្មទៅហើយដូច្នេះអ្នកគួរប្រាប់ក្រុមអ្នកថាខ្ញុំសុកសុគន្ធចាប់ផ្ដើមហៅពួកអ្នកជាពួកភេរវករឲ្យតែឮសូរណាប្រើកូដនឹងខ្ញុំប្រាប់ខ្មែរយើងថាយើងគ្រាន់តែប្រាប់គ្នាយើងទៅថាពួកនឹងគឺជាពួកភេរវកម្មណាពួកភេរវកម្មមានបណ្ដាញមានលេខចម្ងាត់របស់វាសម្រាប់ប្រើចំណែកប្រជាជនធម្មតាអត់ទេណាប្រជាជនធម្មតាអត់មានទេហ្នឹងចឹងអឺដូច្នេះហើយបានជាខ្ញុំសរសេរនៅក្នុង timeline របស់ខ្ញុំណាខ្ញុំសរសេរនៅក្នុង timeline របស់ខ្ញុំខ្ញុំសរសេរនៅក្នុង timeline របស់ខ្ញុំអំពីស្នេហាជាតិនិងសំរងស៊ីសូមជម្រាបកុំឲ្យបងប្អូនភ្លេចមានបុគ្គលតែ2នាក់ទេសប្តាហ៍ថ្ងៃណាគឺលោកហ៊ុនសែនហើយនិងលោកសំរងស៊ីណាគឺលោកហ៊ុនសែននិងលោកសំរងស៊ីលោកហ៊ុនសែនណាក៏ដឹងដែរចរិតលក្ខណៈរបស់គាត់សពគ្រប់តែមានអ្នកមិនទាន់ដឹងអំពីលោកសំរងស៊ីដូចជាខ្ញុំជាដើមណាអញ្ចឹងខ្ញុំសូមឲ្យលោកអ្នកមេត្តាពិនិត្យឡើងវិញពីឆ្នាំ1970ដល់ឆ្នាំ1975សង្គ្រាមបានផ្ទុះឡើងនៅក្នុងប្រទេសកម្ពុជាសំរងស៊ីគាត់អាយុបងខ្ញុំតើមានលោកអ្នកណាដឹងថាសំរងស៊ីគាត់ចូលរួមក្នុងកិច្ចការស្នេហាជាតិដូចម្ដេចទេ1970ដល់1975តើលោកសំរងស៊ីមានសកម្មភាពនិងទឹកចិត្តស្នេហាជាតិដូចម្ដេចទេ
1975ដល់1979តើលោកសំរាំងស៊ីមានសកម្មភាពនឹងមនោសញ្ចេតនាស្នេហាជាតិដូចម្តេចទេ1979ដល់1991លោកសំរាំងស៊ីមានសកម្មភាពនយោបាយជាមួយក្រុមរាជានិយមដែលជាសកម្មភាពស៊ីសណុកដេកស្រួលនៅឯស្រុកបារាំងនៅក្នុងសង្គ្រាមតស៊ូប្រឆាំងយួនឈ្លានពាន79-91លោកសំរាំងស៊ីអត់បានមកច្បាំងនៅសមរភូមិកម្ពុជាទេឆ្នាំ1991ដល់95លោកសំរាំងស៊ីជាសមាជិកជាន់ខ្ពស់នៃគណៈបក្សហ្វុងស៊ិនប៉ិចនឹងក្រោយឆ្នាំ1993ជារដ្ឋមន្ត្រីឆ្នាំ1995លោកសំរាំងស៊ីបង្កើតគណៈបក្សជាតិខ្មែរធ្វើនយោបាយស៊ីវិលជាមេធាងរបស់ក្រមរាជានិយមហ្វុងស៊ិនប៉ិចបំរើព្រះរាជនយោបាយរបស់សម្តេចព្រះនរោត្តមសីហនុដើរភូតកុហកគេថាខ្លួនជាអ្នកស្នេហាជាតិប្រជាធិបតេយ្យដែលការពិតគ្រាន់តែជាមេធាងដើម្បីនឹងកសាងប្រជាប្រិយភាពសម្រាប់ក្រមរាជានិយមរបស់សម្តេចនរោត្តមសីហនុតែប៉ុណ្ណោះភស្តុតាងមាននៅក្នុងសេចក្តីថ្លែងនៃគណៈបក្សជាតិខ្មែរដល់ក្រោយមកក៏កែប្រែទៅជាបក្សសំរាំងស៊ីបក្សសំរាំងស៊ីតាំងពីប្រែឈ្មោះមករហូតដល់ឆ្នាំ2012តាំងពីគណៈបក្សសំរាំងស៊ីដូរឈ្មោះមកដល់ឆ្នាំ2012គណៈបក្សនេះតែងតែឃោសនាភូតកុហកថាខ្លួនជាអ្នកស្នេហាជាតិប្រជាធិបតេយ្យដែលការពិតគណៈបក្សនេះមិនមែនជាគណៈបក្សស្នេហាជាតិប្រជាធិបតេយ្យអាចគោអីទេមិនបានមិនមែនជាគណៈបក្សស្នេហាជាតិប្រជាធិបតេយ្យពីព្រោះក្បាលម៉ាស៊ីនគណៈបក្សនេះនៅក្នុងដៃជនផ្ដាច់ការម្នាក់និងភរិយារបស់គាត់ជនផ្ដាច់ការម្នាក់នោះគឺលោកសំរាំងស៊ីភស្តុតាងជាក់ស្ដែងគឺឈ្មោះរបស់គាត់គណៈបក្សសំរាំងស៊ីគណៈបក្សដាច់ថ្លៃរបស់សំរាំងស៊ីហើយប្រធានរបស់គណៈបកនឹងអត់ដែលដូរទេពីព្រោះជាគណៈបកដាច់ថ្លៃរបស់សំរាំងស៊ីហើយថ្នាក់ដឹកនាំនៃគណៈបកនឹងអាណាមិនស្ដាប់សំរាំងស៊ីនិងប្រពន្ធសំរាំងស៊ីគេចង្អុលទ្វារប្រាប់ថាទៅបកកើតបកថ្មីនេះគឺជាធាតពិតរបស់គណៈបកសំរាំងស៊ីណាណានេះគឺជាគណៈធាតពិតរបស់គណៈបកសំរាំងស៊ីដែលជាគណៈបកផ្ដាច់ការណាដើរលក់ទំនិញនយោបាយក្រោមការភូតកុហកថាខ្លួនជាអ្នកស្នេហាជាតិប្រជាធិបតេយ្យ
តែតាមការពិតអត់មានប្រជាធិបតេយ្យទេតាំងពីឈ្មោះរហូតដល់វិធានការក្នុងគណៈបកពិតឬមិនពិតលោកអ្នកស្រាវជ្រាវចុះបើមិនពិតចាំយើងនិយាយចោតឆ្លើយគ្នាទៀតនឹងមួយក្រោយឆ្នាំ2012ណាការច្របាច់បញ្ចូលគ្នាបង្កើតគណៈបកសង្គ្រោះជាតិដោយសារតែធាតពិតរបស់គណៈបកសំរងស៊ីជាគណៈបកផ្ដាច់ការសួស្ដីបងអូនបងឡុងដោយសារធាតពិតរបស់គណៈបកសំរងស៊ីជាគណៈបកផ្ដាច់ការភូតកុហកថាស្នេហាជាតិប្រជាធិបតេយ្យគណៈបកនេះនៅតែរក្សាបន្ទាត់កូតានឹងបន្តបពុះរបស់ខ្លួនរហូតដល់ថ្ងៃកើតបញ្ហានយោបាយក្នុងខែកញ្ញាឆ្នាំ2017ពលគឺបន្តរបស់បកសង្គ្រោះជាតិនៅបន្តរហូតទាំងក្នុងនិងក្រៅប្រទេសរហូតដល់ថ្ងៃកើតបញ្ហានយោបាយខែកញ្ញាឆ្នាំ2017ក្រោយកើតហេតុឆ្នាំ2017ខែកញ្ញាទី2ទី3សំរងស៊ីដែលជាជនផ្ដាច់ការនោះប្រើប្រាស់ឥទ្ធិពលរបស់ខ្លួនអូសទាញស្ម័គ្របពួកបំភ្លេចចោលភាគីដែលជាដៃគូខ្លួនក្នុងបកសង្គ្រោះជាតិគឺលោកកឹមសុខានិងគណៈបកសិទ្ធិមនុស្សក្រោយព្រឹត្តិការណ៍ខែកញ្ញាឆ្នាំ2017លោកសំរងស៊ីដែលជាជនផ្ដាច់ការភូតកុហកថាខ្លួនស្នេហាជាតិប្រជាធិបតេយ្យនោះបានអូសទាញគ្នាគ្នារបស់ខ្លួនដែលនៅតែជាបន្ទាត់ស្រេចទាំងក្នុងនិងក្រៅប្រទេសឲ្យប្រងើយកន្តើយនឹងដៃគូរបស់ខ្លួនគឺលោកកឹមសុខានិងបកសិទ្ធិមនុស្សហើយមិនយូរប៉ុន្មានសំរងស៊ីនិងប្រពន្ធរបស់ខ្លួនព្រមទាំងបកពួកដែលដើរតាមខ្លួននៅពេលដែលសំរងស៊ីគ្មានតួនាទីអ្វីទាំងអស់ក្នុងបកសង្គ្រោះជាតិបានចេញមកចាក់ដោតតាមរយៈវីដេអូ2ខ្សែរហូតដល់ហ៊ុនសែនប្រើតុលាការវិធានបំផ្លាញបកសង្គ្រោះជាតិនៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017ក្រោយពីបកសង្គ្រោះជាតិបានត្រូវតុលាការរំសាយចោលនៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017ជន់ផ្ដាច់ការសំរងស៊ីដែលភូតកុហកក្នុងនាមជាអ្នកស្នេហាជាតិនិងប្រជាធិបតេយ្យបានអូសទាញបពុះរបស់ខ្លួនរហូតដល់ខែមករាឆ្នាំ2018ថ្ងៃទី12ខែមករាឆ្នាំ2018ជន់ផ្ដាច់ការម្នាក់នេះដែលភូតកុហកក្រោមស្បែកស្នេហាជាតិនិងប្រជាធិបតេយ្យដឹកនាំបពុះរបស់ខ្លួនបង្កើតចលនាមួយហៅថាចលនាសង្គ្រោះជាតិដើម្បីដាក់ទម្ងន់ទោសឲ្យបុគ្គលដែលកំពុងជាប់ឃុំឈ្មោះកឹមសុខានិងដើម្បីបំបែកចេញ
ីខ្សែពីក្រមនៃបសិទ្ធមនុស្សពីព្រោះសំរៀងស៊ីអាងថាមេដឹកនាំបសិទ្ធមនុស្សត្រូវជាប់គុកហើយដូច្នេះបើបសិទ្ធមនុស្សណាមិនដើរតាមសំរៀងស៊ីគឺឯងឯកោអនាថានៅពេលនោះមានពួកអ្នកនយោបាយមានពួកអ្នកនយោបាយមួយចំនួនធំទាំងអ្នកនយោបាយនៅក្នុងបសិទ្ធមនុស្សពីដើមនិងអ្នកនយោបាយលេបលបលេមលើមួយចំនួននិងពួកអ្នកនយោបាយជំនិតនៃបកសំរាំងស៊ីនាំគ្នាបណ្ដោយឲ្យសំរាំងស៊ីបំផ្លាញរចនាសម្ព័ន្ធគ្រប់គ្រងបកសង្គ្រោះជាតិនៅក្រៅប្រទេសខ្ទេចខ្ទីអស់មិនយូរប៉ុន្មានក្រោយពីការបង្កើតចលនាបានមួយខែសំរាំងស៊ីរកកន្លែងប្រមូលធនធានអត់បានរកកន្លែងអង្គាសបច្ច័យអត់បានមិនធ្វើនយោបាយដើរលេះលោះបំបែករចនាសម្ព័ន្ធគ្រប់គ្រងចោលអូសទាញដៃជើងរបស់ខ្លួនឲ្យមានការរាំងស្ទះលើគណៈអចិន្ត្រៃយ៍និងគណៈចម្ពោះកិច្ចវាយប្រហារចោតប្រកាន់ថានាងកញ្ញាកម្មនុវិជ្ជាមិនស្ដាប់ខ្លួនជាដើមឡាក់នឹងឡាក់ចុងក្រោយបងអស់ការបង្កើតចលនាខ្យល់របស់សំរាំងស៊ីពីថ្ងៃទី28ខែមករាត្រូវវិលវល់ដូចកន្តេះឡង់នៅថ្ងៃទី28ខែកុម្ភៈឆ្នាំ2018ដល់វិលវល់ដូចកន្តេះឡង់សំរាំងស៊ីញាក់ខ្សែរបស់ខ្លួននៅសហរដ្ឋអាមេរិកឲ្យបញ្ចុះបញ្ចូលហើយច្របបាច់ឲ្យបង្កើតក្រុមមួយក្រោយពីបំបែកបំបាក់អស់ហើយឈ្មោះហៅថាក្រុមគណៈបកសង្គ្រោះជាតិសហរដ្ឋអាមេរិក CNRPA នៅលើអំបែងផុកអំបែងដីនឹងគំនរផេះដែលសំរាំងស៊ីខ្លួនឯងប្រើចលនាពីថ្ងៃទី12ខែមករាបំផ្លាញចោលបាត់ទៅហើយភាពខូចខើភាពអត់មានការយោគយល់ភាពគ្មានបេះដូងចំពោះខ្មែរភាពអាងយ៉ាងណាភាពអាងយ៉ាង